ាមហេសីទី2ប្អូនបង្កើតកបកលយងមានបុត្រខាងក្រោយសោប៉ុនព្រះនាមឈ្មោះអនន្តរៀងរាវក្លាហានជាប្អូនបន្ទប់ពីប្រាណពោធិសត្វដីបាន7ព្រះវស្សាព្រះអង្គកំពុងទៅតបមើលលំអមានប្រវត្តិនិទានថាឃើញរុយប្រព័ន្ធការជុកសោចាប់ស៊ីជាចំណីបន្តិចអង្កែបមកត្រីលើកកាត់រុយគ្មានខុសអ្វីលើកបានជាហើយចំណីបន្តិចញៃលីឃើញសត្វបាក់សីសត្វស្លាបចាប់អង្កែបនឹងយកទៅស៊ីទៀតអង្គបលកនិតគេទៅតតសម្លឹងបន្តិចព្រានព្រៃមកពងបាញ់សត្វស្លាបនោះជាអើពងតាអង្គសម្រាប់ប្រាប់ពីរឿងនេះថាទាំង5ខាំព្រានមនុស្សសាគឺថាហើយជាជ័យជាចំណៃដល់ចែកមិនទៅគ្រប់បីគ្នាវាចាប់ទំពាខាំគ្នាឯងពពោពិសាក់ទ្រង់សោយសោកចំបែងថាអោណោពិភពលោកីបើអញរស់ទាល់តែមានគេស្លាប់នេះជាក្រឹតច្បាប់ឥតសង្ស័យព្រះអង្គពួកឆន្ទៈពីថ្ងៃដែលបានឃើញភូតហេតុចៃតន